ារម្មណ៍ដដែលអឌិនវាមិនពិតមិនចង់មានគឺជាមេរៀនឈឺចាំគ្មានស្បាយរឿងរ៉ាវដែលកន់ឡងមកចំអកចំអន់គ្រានេះទោះជាប្រឹងលុបបំបាត់មិនបានម្ចាំងស្នេហ៍អើយអ្នកនេះហើយគឺជាកំឡុងចិត្តបងនួនឡងជាអ្នកជួយខ្ញុំមេត្តាគុំតែណាចូលបងណាថ្លៃនាងជាតម្លៃជីវិតពិនរបងខ្ញុំឬរ៉ាដែលកន់ឡងមកចំអចំអន់គ្រានេះទោះជាប្រឹងលុបបំបាត់មិនបានសុំចិត្តមេត្តាពីអូនមិនស្មួនទទួលទេថ្លៃចរណៃជាបែដងបងចុងក្រោយពេលនេះបានជួបថ្លៃស្រងពីសេចាំស្នេហ៍អើយអ្នកនេះហើយគឺជាកំឡុងចិត្តបងនួនឡងជាអ្នកជួយខ្ញុំមេត្តាគុំតែណាចូលបងណាថ្លៃអ្នកជាតម្លៃជីវិតពិនរបងខ្ញុំចាំស្នេហ៍អើយអ្នកនេះហើយគឺជាកំឡុងចិត្តបងនួនឡងជាអ្នកជួយខ្ញុំមេត្តាគុំតែណាចូលបងណាថ្លៃនាងជាតម្លៃជីវិតពិនរបងខ្ញុំមកចាំស្នេហ៍អើយខ្ញុំមេត្តាគុំតែណាចូលបងណាថ្លៃនាងជាតម្លៃជីវិតពិនរបស់